បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ តារាសម្ដែងនឹងចម្រៀងអ្នកនាងសិនដំផល្លាបានធ្វើអ្នកគ្រប់គ្រងស្លុតចិត្តបន្តិចនោះទេដោយអ្នកនាងបានប្រត្រាប្រកាសថាខ្លួនកំពុងតែរស់នៅជាមួយនឹងជំងឺមហារីកដំណាក់ចុងដំណាក់កាលចុងក្រោយតារាស្រីវ័យអាយុ46ឆ្នាំរូបនេះថ្មីៗនេះបានបង្ហោះសម្ដីបរិយាដំណឹងអកុសលស្ដីអំពីសុខភាពរបស់អ្នកនាងយ៉ាងដូចនេះថា បងប្អូនតែងតែខមមិនសួរខ្ញុំថាតើខ្ញុំកើតអីទេឥឡូវខ្ញុំសម្រេចថាបង្ហាញការពិតហើយគឺខ្ញុំកំពុងតែរស់នៅជាមួយជំងឺមហារីកដំណាក់កាលចុងក្រោយមិនបានប៉ុន្មានផងស្រាប់តែលឺដំណឹងដល់សោកសៅមួយសម្រាប់អ្នកក្នុងសង្គមសិល្បៈដែលបានបាត់បង់ធនធានអ្នកចម្រៀងនិងជាតារាសម្ដែងម្នាក់ទៀត ហើយគឺលោកស្រីស៊ិនអូដំផល្លាដែលមានសមត្ថភាពច្រៀងបានច្រើនភាសានោះបានទទួលមរណភាពហើយនាព្រឹកមិញនេះថ្ងៃទី 28 ខែឧសភាឆ្នាំ 2021 ដោយសារជំងឺមហារីកខួរក្បាលដ៏ធ្ងន់ធ្ងរយ៉ាងណានិញបើយោងទៅតាមការបង្ហោះរបស់មិត្តរួមអាជីពរបស់លោកស្រីស៊ិនអូដំផល្លាគឺលោកភីលីបបានរៀបរាប់ថា សូមចូលរួមរំលែកទុកដល់ក្រុមចំពោះមរណភាពតារាចម្រៀងដ៏ល្បីឈ្មោះស៊ិនអូដំផល្លាដោយសារជំងឺមហារីកកូនកណ្ដុលនៅព្រឹកថ្ងៃទី 28 ខែឧសភាឆ្នាំ2021វេលាម៉ោង7:30នាទីព្រឹកនេះសង្ខាមមិនទៀងមែនព្រោះខ្ញុំទើបតែនិយាយជាមួយគាត់តាមឆាតប៉ុន្មានថ្ងៃមុនសោះប្អូនស្រីគាត់នឹងមិនអីនោះទេ នឹងប្រសាឡើងតែពេលនេះប្អូនទៅបានសុខហើយក្តីប្រាថ្នាជាចុងក្រោយដល់ធំរបស់តារាចម្រៀងស៊ិនឧត្តមផល្លានោះគឺអ្នកនាងចង់រស់ឃើញកូនៗគាត់ធំមានគ្រួសារអស់និងចង់នៅគោរពប្រតិបត្តិឪពុកម្ដាយរបស់គាត់ឲ្យបានយូរជាងនេះតែជាអកុសលពេលនេះអ្នកនាងបានលាចាកលោកចោលឪពុកម្ដាយនិងកូនៗទាំង 3 នាក់ទៅហើយ បាទប្រិមិត្តបាទដូចបានស្គាល់ហើយបាទតារាចម្រៀងបាទអ្នកនាងបាទស៊ិនឧត្តមផល្លាបាទពីម្សិលមិញនេះបាទបានទទួលមរណភាពហើយដោយសារតែជំងឺបាទមហារីកខួរក្បាលបាទបានដំណំចុងក្រោយរបស់អ្នកនាងបាទបានតាមផ្ញើបាទចង់ឃើញបាទកូនកូនមានគ្រួសារអស់និងជាបងណាប្រាថ្នាធំរបស់គាត់បាទឥឡូវនេះគាត់មិនបានបាទប្រតិបត្តិ ហើយកូនទាំង 3 នាក់ទេឥឡូវនេះគាត់បានលាចាកលោកទៅហើយបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា